សម្ដេចលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបន្តស្ពាយកាដូជាសៀវភៅអប់រំទូមានរបស់បណ្ឌិតអ៊ូចុងនិងបណ្ឌិតក្រមង៉ុយទៅចែកជូនដល់ប្រជាពលរដ្ឋនិងក្មួយក្មួយពលករខ្មែរនៅកូរ៉េខាងត្បូងដើម្បីឲ្យក្លាយទៅជាវត្ថុអនុស្សាវរីយ៍ប្រចាំជីវិតព្រោះការប្រៀនប្រដៅរបស់អ្នកប្រាជ្ញទាំងពីរនាក់នៅស្ថិតស្ថេរជារៀងរហូតការបន្តចែកសៀវភៅអប់រំទូមានរបស់បណ្ឌិតអ៊ូចុងនិងបណ្ឌិតក្រមង៉ុយបានធ្វើឡើងនៅរសៀលថ្ងៃទី3ខែកុម្ភៈឆ្នាំ2020ក្នុងឱកាសដែលសម្ដេចតេជោបានអញ្ជើញជួបសម្ដែងសម្ដាជាមួយបងប្អូនប្រជាពលរដ្ឋរស់នៅកូរ៉េខាងត្បូងនារសៀលថ្ងៃទី3ខែកុម្ភៈឆ្នាំ2020សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាហើយថ្ងៃនេះគ្មានអីទេក្មួយអើយតដែលទេបានយកនាំមកនៅសភុមកប្រអប់នេះមានសភុពីរក្បាលមួយគឺការព្រៀនប្រដៅរបស់ក្រមង៉ុយមួយទៀតការព្រៀនប្រដៅរបស់បណ្ឌិតអ៊ូចុងណាសម្រាប់គួយគួយយកទៅអានទៅហើយបើគួយគួយអានហើយឲ្យคลายទៅជាវត្ថុអនុស្សាវរីយ៍ប្រចាំជីវិតព្រោះអានេះការព្រៀនប្រដៅរបស់អ្នកប្រាជ្ញជាន់ដើមរបស់យើងនៅតែថិតទេនៅតែថិតទេមើលចុះក่อนដល់កន្លែងនេះក่อนដល់បណ្ឌិតអ៊ូចុងក่อนនិយាយណាយើងក่อนតាហានសាក់នៅកន្លែងនឹងមកគ្លៀតឲ្យយកដាក់មើលខាងក្រៅណាម៉ែឪចាស់ចាស់ព្រឹកឡើងឃ្លានណាស់គួរឲ្យវិយោគឪទាពិសាកូនថាមុនលោកពុំបានរភោគពុំបានបរិភោគគេឲ្យបាបផងនេះបនកាប់មុខឬបនចោលស្រុកព្រោះដើរផ្លូវឆ្កងបនមិនត្រកាលវិសាលឡើងឡើងងំព្រោះដើរកន្លងឲ្យម៉ែឪអត់គាត់ចង់បដៅថាបើមុននឹងធ្វើបនធ្វើបន់ធ្វើបន់ព្រះនៅវត្តទៅធ្វើបន់នៅព្រះនៅផ្ទះចឹងចំណុចនេះគឺជាចំណុចអាពុកឃ្លានចង់បានណាកូនឆ្លើយថាពុកឯងកុំស៊ីមុនកុំស៊ីមុនលោកអត់ទៅគេដួអាឆ្ងាញ់ឆ្ងាញ់អាកលែងអាសាច់ល្អល្អយកទៅឲ្យលោកទុកអាចឹងចឹងឲ្យឪពុកម្ដាយនឹងហើយជាការព្រៀនប្រដៅរបស់នឹងបណ្ឌិតអ៊ូចុងគាត់រំលឹកហើយយើងលោកពួយគៀគាត់កំណត់ធ្វើតាមគាត់បោះអានឹងហើយខ្ញុំតែចេញលុយបោះចេញលុយបោះដល់ក្រមងុយគាត់លើកចម្រាច់ហើយដែលអ្នករៀបរឿងបោះសភុយកមកដាក់កុំដេកចាំសំណាងកុំកេងក្អាងចាំបបេខំរកកុំទំនេរៀនរិះវេរៀនរិះចេះឲ្យគ្រប់បើចង់ស្រាលខ្លួនរៀនសូត្រឲ្យមួនឲ្យមុំឲ្យស្តាត់កុំចេះស្ទាក់ស្ទើរងីលើអត់បត់
បើចេះប្រកាសប្រាក់រត់តាមហៅនឹងសិតតែជាការព្រៀនបដៅហើយខ្ញុំអត់មានអ្វីទេសម្រាប់គ្រូមកប្រទេសកម្ពុជាខ្ញុំធានាបោះជូនគ្រូគ្រូម្នាក់ម្នាក់សិតតែមានអានឹងគ្រប់គ្រូចូលនិវត្តន៍បន្តគ្រូថ្មីចេញខ្ញុំនឹងបោះបន្តសម្រាប់ឲ្យគ្រូគ្រូវិទ្យព្រោះបើមិនចេញជួនកាលគ្រូចាញ់កូនសិស្សតើគ្រូចេះចឹងថ្ងៃហ្នឹងមានអាហ្នឹងសម្រាប់ក្មួយក្មួយហើយក្រៅពីនោះមានតែកម៉ាហ្នឹងក្នុងឱកាសនោះដែរសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ឲ្យដឹងថាសៀវភៅអប់រំទូមានរបស់បណ្ឌិតអ៊ូចុងនិងបណ្ឌិតក្រុមងុយទាំងពីរក្បាលនេះត្រូវបានលោកពុយគៀអ្នកកាសែតជើងចាស់មួយរូបនៅកម្ពុជាជាអ្នកផ្ដួចផ្ដើមបោះពុម្ពផ្សាយសៀវភៅនេះឡើងហើយសម្តេចជាអ្នកចំណាយថវិកាដើម្បីចាយជូនដល់លោកគ្រូអ្នកគ្រូនៅទូទាំងប្រទេសកម្ពុជាព្រមទាំងប្រជាពលរដ្ឋខ្មែរជាដើមបើតាមសម្តេចតេជោក៏បានលើកឡើងពីពាក្យប្រៀនប្រដៅដែលមានរៀបរាប់នៅក្នុងសៀវភៅទាំងពីរក្បាលនេះជាវគ្គខ្លីខ្លីជូនដល់ប្រជាពលរដ្ឋខ្មែរនិងក្មួយក្មួយកម្មកកម្មការិនីដែលកំពុងរស់នៅនិងបម្រើការងារផ្សេងផ្សេងនៅក្នុងប្រទេសកូរ៉េបានស្ដាប់ព្រមទាំងអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែលមានសៀវភៅទាំងពីរក្បាលនេះត្រូវអានទាំងអស់គ្នាដើម្បីបង្កើនចំណេះដឹងនិងការដឹងគុណដល់ឪពុកម្ដាយចាស់ព្រឹទ្ធាចារ្យនិងមនុស្សចាស់ទុំជាងខ្លួនជាដើមសូមបញ្ជាក់ថាកម្មវិធីសម្ពោធអគារសិក្សានិងទីចាត់ការសរុប21បន្ទប់នៅវិទ្យាល័យដេជោហ៊ុនសែនបង្កកស្ថិតនៅក្នុងសង្កាត់បង្កកក្រុងកំពង់ចាមខេត្តកំពង់ចាមនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2017កន្លងទៅនេះសម្តេចនាយកហ៊ុនសែនបានប្រកាសចាយសិភើអប់រំក្រុមងុយ150,000ក្បាលនៅតាមសាលារៀនទូទាំងប្រទេសនៅប៉ុន្មានថ្ងៃខាងមុខហើយសម្តេចនាយកបានបញ្ជាក់ថាការចាយសិភើនេះនឹងធ្វើឡើងជាបន្តបន្ទាប់ទៀតជាមួយគ្នានោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានអំពាវនាវដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សរួមគ្នាអានខណៈសម្តេចមានសិភើនេះចំនួន2ក្បាលសម្រាប់អានផងដែរ